ខ្ញុំទៅរៀននៅសាលាភាសាជប៉ុនតែខ្ញុំមកប្រទេសជប៉ុនដំបូងកាលពីរៀននៅហុងកូអាកូហ្នឹងឯកសារដែលរៀនតទៅទៅនឹង JLPT វាជាទូទៅប្រទេសជាផ្សេងប្រទេសជិតខាងយើងដូចប្រទេសថៃឬក៏ប្រទេសចិនជាផ្សេងប្រទេសវៀតណាមអីហ្នឹងគេមានការបកប្រែក៏ដូចជាការពន្យល់ពាក្យហ្នឹងជាភាសារបស់គេតែម្ដង ចំណែកពួកយើងយើងរៀនភាសាហ្នឹងយើងអត់មានបកមកភាសាខ្មែរយើងអញ្ចឹងយើងតែង ស្វាគមន៍មកកាន់ channel setahivlogs សាជាថ្មីជាមួយនឹងការបរិញ្ញាបត្រជប៉ុនផងដែរថ្ងៃនេះខ្ញុំបាទ setahi អត់មានអីមកនិយាយទៅកាន់អ្នកទាំងអស់គ្នាច្រើនទេគ្រាន់តែចង់អរគុណដល់អ្នកទាំងអស់គ្នាដែលតែងតែជួយគាំទ្រនៅក្នុង page ក៏ជា YouTube របស់ខ្ញុំដែលចូលទៅ follow មើលនៅ ក្នុង YouTube page របស់ខ្ញុំផងដែរ តាមពិតទៅតេតតងតំណការធ្វើការបង្រៀនភាសាជប៉ុនហ្នឹងវាមានមូលហេតុដែរដែលខ្ញុំចាប់ដើមធ្វើការបង្រៀនភាសាជប៉ុនតាមរយៈអនឡាញហ្នឹងឯងតាមពិតទៅវាមូលហេតុគឺដោយសារតែខ្ញុំមករៀនជប៉ុនដំបូងហ្នឹងខ្ញុំទៅរៀននៅសាលាភាសាជប៉ុនហើយតេតតងតំណការរៀនការរៀនមួយចំនួនហ្នឹងឯកសារវាអត់មានជាភាសាខ្មែរទេជាពិសេសពាក្យមួយចំនួនហ្នឹងយើងពិបាកក្នុងការបកឲ្យត្រូវជាក់ស្ដែងខ្ញុំរងឯងហ្នឹងក៏ពាក្យខ្លះហ្នឹង
online ហ្នឹងដោយបង្កើតដោយផ្ដោតទៅលើតែការបង្រៀន N ទេមានន័យថា No Yoku Scan JLPT ហ្នឹងទៅកាន់អ្នកទាំងអស់គ្នាទេដោយសារតែមានជនជាតិដូចជាជនជាតិចិនឬក៏ជនជាតិវៀតណាមឬក៏ជនជាតិថៃហ្នឹងគេមករៀនហ្នឹងជាទូទៅគេមានឯកសារហ្នឹងបកប្រែជាភាសារបស់គេតែម្ដងចំណែកពួកយើងយកអត់មានទេអញ្ចឹងបើនិយាយពីសាច់រៀនឧទាហរណ៍គេចំណាយ3ម៉ោងនៅក្នុងការរៀនគេគឺរៀនតែម្ដងតែយើងចំណាយពេល3ម៉ោងហ្នឹងយើងឆែកពាក្យផងហើយយើងផ្ទៀងផ្ទាត់ពាក្យត្រូវឬខុសអត់អីអញ្ចឹងហើយនៅយើងយល់មកយល់ពាក្យថាពាក្យហ្នឹងតើវាប្រែបែបខ្មែរធ្វើម៉េចឲ្យសមទៀតបើសិនបើយើងមូលដ្ឋានគ្រឹះភាសាយើងនៅខ្សោយហ្នឹងក៏វាជាបញ្ហាដែរអញ្ចឹងហើយដែលជាដើមហេតុចម្បងដែលធ្វើឲ្យខ្ញុំចាប់ផ្ដើមបង្រៀនភាសាជប៉ុនតាមរយៈអនឡាញហ្នឹងជាមូលហេតុធំណាហើយខ្ញុំក៏អរគុណអ្នកទាំងអស់គ្នាដែលតែងតែ comment ប្រាប់ខ្ញុំអំពីការបកពាក្យមួយចំនួនដែលខ្ញុំបកទៅវារៀងឆ្ងាយពីនៃអីចឹងហើយខ្ញុំក៏សុំទោសផងដែរបើសិនបើមានការបកទៅវាមានចំណុចខ្វះខាតកន្លែងណាមួយប៉ុន្តែខ្ញុំសង្ឃឹមយ៉ាងរីករាយថាអ្នកទាំងអស់គ្នានឹងចូលរួមកែតម្រូវទាំងអស់គ្នាដើម្បីយើងមានឯកសារហើយការដែលខ្ញុំបកទៅនឹងខ្ញុំនឹងចងក្រងវាជាឯកសារសម្រាប់អ្នកដែលរៀនជំនាន់ក្រោយចង់រៀនភាសាជប៉ុនដែលយើងនឹងមានឯកសារច្បាស់លាស់មួយសម្រាប់ពួកយើងដែលចង់រៀនងាយក្នុងការប្រឡងយកតែសមត្ថភាពដើម្បីមកធ្វើការនៅជប៉ុនក៏ដូចជាប្រឡងយកអាហារូបករណ៍នៅប្រទេសជប៉ុនពីពួកអីអាហារូបករណ៍នៅប្រទេសជប៉ុនពេលខ្លះគេកំណត់ N នៅថា N2 ឡើងឬក៏ N1 ឡើងមិនបានយកបានអញ្ចឹងហើយជនជាតិចិនក៏ដូចជាជនជាតិផ្សេងៗគេរៀនគេងាយនឹងបាន N អញ្ចឹងឱកាសដែលដាក់ពាក្យហ្នឹងយើងធ្លាក់តាំងពីការដាក់ពាក្យហើយមិនទាន់បានបង្ហាញសមត្ថភាពផងតែយើងធ្លាក់តាំងពីជំរុះដំបូងមកហើយអញ្ចឹងហើយដែលជាចំណាយដែលធ្វើឲ្យយើងមានការជឿចាប់ហើយយើងចង់ឲ្យអ្នករៀនភាសាជប៉ុនហ្នឹងមានឯកសារគ្រប់គ្រាន់ក្នុងការរៀនផងដែរអាហ្នឹងជាមូលហេតុចម្បងរបស់ខ្ញុំហើយបើនិយាយពីចំណុចផលវិបាកវិញគឺឥឡូវហ្នឹងយកអត់មានពេលនិយាយខ្លីទៅអត់មានពេលដោយសារខ្ញុំនៅនេះខ្ញុំរៀនដែរហើយខ្ញុំកំពុងតែសរសេរនេះខែបបតផងហើយអញ្ចឹងពេលនៅក្នុងការរៀបចំឯកសារក៏ដូចជាការសាលជ្រៀងហ្នឹងវាមានពេលខ្លីមែនទែនអញ្ចឹងទៅក៏សូមទោសអ្នកទាំងអស់គ្នាដែលសំណូមពរខ្ញុំបរិញ្ញាបត្រនេះបរិញ្ញាបត្រនោះអញ្ចឹងពេលខ្លះខ្ញុំពិបាកក្នុងការធ្វើតាមដែរប៉ុន្តែខ្ញុំព្យាយាមຕົកការសំណូមពររបស់អ្នកទាំងអស់គ្នាក៏ដូចជា request របស់អ្នកទាំងអស់គ្នាហ្នឹងនឹងបរិញ្ញាបត្រទៅតាមពេលដែលខ្ញុំអាចលៃលោកបានអញ្ចឹងទៅផលលំបាកគឺយើងអត់សូវមានពេលហើយយើងធ្វើតែឯងនិយាយខ្លីយើងធ្វើតែឯងបើសិនតែយើងមានក្រុមខ្ញុំគាត់ថាការងារយើងរលូនក្នុងការធ្វើវីដេអូក៏ដូចជាការបរិញ្ញាបត្រការឆែកពាក្យហ្នឹងជាពិសេសកម្រិតធម្ម N3 N4 អីអាហ្នឹងយើងចេះតែប៉ុន្តែដល់ពេល N2 ឬក៏ N1 ឡើងទៅវាពិបាកមែនតើវាទាមទារឲ្យយើងយល់មិនត្រឹមតែភាសាជប៉ុនទេវាយល់ដល់ភាសាខ្មែរទៀតអញ្ចឹងចំណុចដែលខ្ញុំដោះរងថ្ងៃនៅសោកស្ដាយហ្នឹងវាគឺយើងខ្សោយមូលដ្ឋានគ្រឹះភាសារបស់យើងនៅពេលដែលយើងមករៀនភាសាគេយើងនិយាយបានតែដល់ពេលយើងគិតទៅបែបភាសាខ្មែរយើងពេលខ្លះយើងខ្សោយមូលដ្ឋានគ្រឹះអញ្ចឹងខ្ញុំរៀនដល់ចំណុចនេះខ្ញុំសាកជ្រាវភាសាយើងច្រើនជាជាងច្រើនជាភាសាជប៉ុនឥឡូវហ្នឹងវាដល់ដំណាក់កាលហ្នឹងណាអញ្ចឹងក៏ផ្ដាំផ្ញើទៅអ្នកនរគ្នាបើយើងរៀនភាសាគេភាសារបស់យើងមូលដ្ឋានគ្រឹះយើងគួរតែមានកម្រិតហ្នឹងដែរអាហ្នឹងជាការយល់ឃើញរបស់ខ្ញុំក្នុងនាមជាសិស្សប្អូនក៏ដូចជារៀមច្បងឬក៏អ្នកដែលបានរៀនភាសាជប៉ុនមុនអ្នកទាំងអស់គ្នាអញ្ចឹងទៅអាហ្នឹងជាការយល់ឃើញពីខ្ញុំទេហើយឥឡូវនេះមកដល់ថ្ងៃនេះ page របស់ខ្ញុំគឺមានអ្នកចូល like ប្រហែលជាចូល follow ប្រហែលជា 3k ដែរហើយវាមិនថាវាមិនច្រើនទេគ្រាន់តែវាអាចនឹងមានអ្នកទាំងអស់គ្នាបានទទួលយកចំណេះដឹងក៏ដូចជាភាសាពីខ្ញុំទៅហើយអញ្ចឹងជាការสนับสนุนមានន័យថាអ្នកទាំងអស់គ្នាអាចចូលរួមគាំទ្របន្ថែមទៅហើយបើមានកន្លែងណាខ្វះខាតអីជួយកែតម្រូវគ្នាអរគុណច្រើនចំពោះអ្នកដែលបានមើលវីដេអូថ្ងៃនេះហើយខ្ញុំសប្បាយរីករាយមែនទែននៅពេលដែលអ្នកនរគ្នាមានការចូលរួមជាក៏ដូចជាការទទួលយកនៅវីដេអូហ្នឹង
chẳng phải xem bên em mà thay cũng play cho tất cả YouTube box nhom nè, đặt mình lên cái hàng cầm đang snap, hay chú subscribe bên em hồi phong thất từ bạn video thay mấy, hay nhà đài mà thay nắng ngay cũng play cho tờ Facebook page phong nè, chẳng ở con chán chụp cái này video cả ở con chán chụp đẹp liền.